ការថតរូប patterns គឺមានគ្រប់ទីកន្លែងហើយវាផ្ដល់នូវរូបភាពគួរឲ្យទាក់ទាញមើលថាតើ pattern អ្វីដែលអ្នកអាចរកបានសម្រាប់រូបភាពរបស់អ្នកបំបីរូប pattern ដែលប្រើវត្ថុឬមនុស្សដើម្បីឲ្យវាកាន់តែប្រសើរសាកធ្វើទាំងពីរវិធីទៅមើលThank you.